ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធីផ្សាយដំណឹងល្អរយៈពេល24យប់ហើយនេះគឺជារាត្រីទី1ដែលយើងអាចជួបជុំគ្នាដើម្បីសិក្សាព្រះបន្ទូលរបស់ព្រះប្រធានបទដែលខ្ញុំនឹងលើកយកមកសិក្សាជាមួយបងប្អូនទាំងអស់គ្នាមានចំណងជើងធំនោះគឺហេតុអ្វីបានជាខ្ញុំជឿលើព្រះកាលពីប្រមាណឆ្នាំមុននៅពេលដែលខ្ញុំចង់ចែកចាយព្រះបន្ទូលរបស់ព្រះខ្ញុំមិនយល់អំពីព្រះគម្ពីរក៏ប៉ុន្តែខ្ញុំមានចិត្តមួយចង់ចែកចាយព្រះបន្ទូលរបស់ព្រះទៅកាន់មនុស្សដទៃទៀតឲ្យគេស្គាល់អំពីព្រះហើយខ្ញុំបានព្យាយាមស្វែងរកការពិតជាច្រើននៅក្នុងអ៊ីនធឺណិតអំពីព្រះគម្ពីរតកតូនទៅនឹងប្រធានបទដែលខ្ញុំចង់ចែកចាយថ្ងៃមួយខ្ញុំបានស្វែងរកឃើញគេហទំព័រមួយដោយនៅក្នុងគេហទំព័រនោះមានការពិតជាច្រើនដែលនិយាយអំពីព្រះគម្ពីរដែលខ្ញុំមិនដែលដឹងពីមុនមកនៅពេលដែលខ្ញុំបានសិក្សាសេចក្តីពិតទាំងអស់នោះធ្វើឲ្យខ្ញុំមានអារម្មណ៍ថាព្រះគម្ពីរពិតជាដូចជាអ្វីដែលបានកើតឡើងនៅក្នុងពិភពលោកនេះបានន័យថាព្រះគម្ពីរបានទីទុកអំពីអ្វីដែលបានកើតឡើងនៅក្នុងភពផែនដីយើងនេះហើយមិនត្រឹមតែប៉ុណ្ណោះព្រះគម្ពីរក៏បានទីអំពីអ្វីដែលនឹងកើតឡើងនៅលើភពផែនដីរបស់យើងនេះនៅពេលដែលខ្ញុំឃើញបែបនោះខ្ញុំមានអារម្មណ៍ថាពិតជាអស្ចារ្យមែនទែនហើយថ្ងៃនេះខ្ញុំនាំយកប្រធានបទទាំងអស់នោះមកចែកចាយជាមួយបងប្អូនទាំងអស់គ្នាដោយឡែកនៅរាត្រីទី1យប់នេះប្រធានបទដែលខ្ញុំនឹងចែកចាយជាមួយបងប្អូនទាំងអស់គ្នានោះគឺសុបិននិមិត្តរបស់ស្ដេចនេបូគនេសាដែលដកស្រង់ចេញពីក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2បងប្អូនដឹងទេថាពិភពលោករបស់យើងកំពុងតែរស់នៅក្នុងសម័យកាលចុងក្រោយនៃការទស្សន៍ទីនៅក្នុងព្រះគម្ពីរហើយមានមនុស្សជាច្រើនជាយាមស្វែងរកសេចក្តីពិតតាកតោងទៅនឹងអវ័យដែលនឹងកើតឡើងនៅពេលខាងមុខអវ័យដែលនឹងកើតឡើងនៅថ្ងៃស្អែកមនុស្សជាយាមស្វែងរកថាតាអនាគតនៃផែនដីរបស់យើងនឹងទៅជាយ៉ាងណាតើខ្ញុំនឹងទៅជាយ៉ាងណានៅថ្ងៃខាងមុខក៏ប៉ុន្តែមនុស្សជាច្រើនមិនអាចរកចម្លើយបាននោះទេមានតែនៅក្នុងព្រះគម្ពីរប៉ុណ្ណោះហើយព្រះគម្ពីរទៀតសោតព្រះគម្ពីរបានប្រាប់ថាយើងអាចដឹងអំពីអនាគតដែលនឹងកើតឡើងនៅពេលខាងមុខព្រះគម្ពីរពេត្រុសទី2ជំពូក1ខ19បានចែងថាហើយយើងខ្ញុំមានពាក្យទំនីដល់ពិតដែលគួរឲ្យអ្នករាល់គ្នាយកចិត្តទុកដាក់តាមដូចជាតាមចង្កៀងដែលភ្លឺក្នុងទីងងឹតទាល់តែថ្ងៃភ្លឺឡើងហើយផ្កាយព្រឹករះឡើងក្នុងចិត្តអ្នករាល់គ្នាព្រះគម្ពីរពេត្រុសបានសម្ដែងថាព្រះបន្ទូលឬក៏បទទំនីដែលសរសេរនៅក្នុងព្រះគម្ពីរនេះគឺជាចង្កៀងប្រាប់យើងរាល់គ្នាអំពីអ្វីដែលនឹងកើតឡើងនៅថ្ងៃខាងមុខហើយនៅក្នុងព្រះគម្ពីរអេម៉ូសជំពូក3ខ7បានសរសេរថាពុតប្រកាសជាព្រះយេហូវ៉ាទ្រង់នឹងមិនធ្វើដូច្នោះឡើយលើកទ្រង់សំដាយឲ្យពួកហារ៉ាជាអ្នកបំរើទ្រង់ឃើញគំនិតលាក់កំបាំងរបស់ទ្រង់ផងព្រះគម្ពីរចង់បង្រៀនប្រាប់យើងរាល់គ្នាអំពីអ្វីដែលព្រះទ្រង់មានបំណងចង់ឲ្យរះរបស់ទ្រង់ឃើញនៅថ្ងៃខាងមុខប្រធានបទថ្ងៃនេះគឺយើងដកស្រង់ចេញពីព្រះគម្ពីរដានីយ៉ែលជំពូក2ដែលនិយាយអំពីសុបិននិមិត្តរបស់ស្ដេចនេបូគនេសាបងប្អូនដែលមានព្រះគម្ពីរបងប្អូនអាចផ្ទៀងជាមួយយើងយើងនឹងធ្វើកម្មវិធីជាសំណួរហើយព្រះគម្ពីរជាអ្នកឆ្លើយបងប្អូនអាចយកព្រះគម្ពីរហើយផ្ទៀងជាមួយនឹងខ្ញុំសម័យកាលនោះគឺជាសម័យកាលបាប៊ីឡូនដែលជាសម័យកាលមួយដែលអ៊ីស្រាអែលត្រូវជួបជាឆ្លើយនៅប្រទេសបាប៊ីឡូនបាប៊ីឡូនគឺជាអាណាចក្រដែលធំរឹងវើយហើយស្ដុកស្ដំនៅសម័យនោះហើយបាប៊ីឡូនត្រូវបានគ្រប់គ្រងដោយស្ដេចនេបូគនេសាបាប៊ីឡូនបច្ចុប្បន្ននេះត្រូវបានគេចាត់ទុកថាជាសំណង់បេតិកភណ្ឌពិភពលោកទី7ដែលជួបភាពស្រស់ស្អាតខាងផ្នែកគេហៅថាថ្នាក់សួនច្បារ Hanging Garden បើយើងក៏លេចមើលរូបភាពក្នុងបាប៊ីឡូនយើងឃើញមានជាថ្នាក់សួនច្បារថ្នាក់សួនច្បារនៅក្នុងបាប៊ីឡូននោះបច្ចុប្បន្ននេះត្រូវបានជួបជាសំណង់បេតិកភណ្ឌស្អាតជាងគេលើលោកលេខ7ហើយសម័យនោះគឺជាសម័យដែលគ្រប់គ្រងដោយស្ដេចនេបូគនេសាបាប៊ីឡូនគឺជាអាណាចក្រដែលធំល្វឹងល្វើយមួយក៏ប៉ុន្តែរឿងដែលគួរអស្ចារ្យនោះគឺស្ដេចនេបូគនេសាទ្រង់បានព្រួយបារម្ភអំពីអនាគតដែលនឹងកើតឡើងចំពោះអាណាចក្របាប៊ីឡូនរបស់ទ្រង់នៅពេលដែលទ្រង់មានអារម្មណ៍ព្រួយបារម្ភបែបនោះព្រះទ្រង់ឲ្យនេបូគនេសាឃើញនៅសុបិននិមិត្តដែលជាអ្វីនឹងកើតឡើងចំពោះទីក្រុងបាប៊ីឡូននៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ចាប់ពីខ1បានសរសេរថានៅក្នុងឆ្នាំទី2នៃរាជនេបូគនេសានោះទ្រង់បានសុបិននិមិត្តហើយមានវិញ្ញាណវឹងសុងបានជាទ្រង់ផ្ទុំមិនលក់ឡើយនេះគឺជារឿងរ៉ាវដែលនាំឲ្យស្ដេចនេបូគនេសាទ្រង់សុបិននិមិត្តពីព្រោះទ្រង់ចង់ដឹងអំពីព្រឹត្តិការណ៍ដែលនឹងកើតឡើងលើអាណាចក្របាប៊ីឡូនរបស់ព្រះអង្គនៅរាត្រីនោះខ្ញុំសូមសង្ខេបរឿងដោយខ្លីនៅពេលដែលស្ដេចទ្រង់សុបិននិមិត្តទ្រង់អាចដឹងថាទ្រង់សុបិនអំពីអ្វីនោះឡើយពេលដែលទ្រង់សុបិនឃើញវិញ្ញាណវឹងសុងទ្រង់ក៏ភ្ញាក់ពីដំណេកឡើងហើយហៅពួកហោរារបស់ព្រះអង្គ
ហើយពួកគ្រូមន្តអាគមទាំងអស់ដើម្បីចូលមកកាត់សពថ្វាយទ្រង់ថាទ្រង់សុបិនអំពីអ្វីទ្រង់ចង់ដឹងអំពីអ្វីដែលទ្រង់ឃើញទ្រង់បានសុបិនឃើញវិញ្ញាណវឹងសងបានថាទ្រង់មិនដឹងថាទ្រង់សុបិនពីអ្វីសពេចសពលអំពីសុបិននោះទ្រង់បានហៅពួកហោរាទាំងអស់នោះឲ្យចូលមកកាត់សពថ្វាយទ្រង់ក៏ប៉ុន្តែពួកហោរាទាំងអស់នោះបាននិយាយទៅកាន់ស្ដេចថាព្រះអង្គម្ចាស់អើយសូមទ្រង់ប្រាប់សពនោះមកទូបង្គំមកនោះទូបង្គំនឹងកាត់ស្រាយថ្វាយទ្រង់ជ្រាបក៏ប៉ុន្តែស្ដេចនៃបូកនេសាបានមានបន្ទូលថាខ្ញុំបានភ្លេចសពនោះបាត់ទៅហើយបងប្អូនអស្ចារ្យទេយើងភ្លេចសពហើយឲ្យគេកាត់សពឲ្យហើយនៅពេលដែលស្ដេចទ្រង់បាននិយាយបែបនោះពួកអ្នកទាំងអស់នោះមានការស្រងាក់ចិត្តពីព្រោះគេគិតថាវាជារឿងដែលមិនគួរទៅរួចនៅពួកគ្រូមន្តអាគមទាំងអស់នោះគេបានឲ្យស្ដេចប្រាប់សពមកពួកគេនោះពួកគេនឹងកាត់ស្រាយថ្វាយទ្រង់ជ្រាបក៏ប៉ុន្តែស្ដេចនៃបូកនេសាទ្រង់មានព្រះបន្ទូលថាសុបិននោះខ្ញុំបានភ្លេចបាត់ទៅហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាកាត់ស្រាយនៃថ្វាយខ្ញុំថាខ្ញុំសុបិនពីអ្វីហើយអត្តន័យនៅក្នុងសុបិននោះគឺជាអ្វីពួកគ្រូមន្តអាគមទាំងអស់ពួកហោរាទាំងអស់ដែលជាសាសខាល់ដេនៅបាប៊ីឡូនទាំងអស់នោះពួកគេមិនអាចកាត់ស្រាយនៃថ្វាយស្ដេចជ្រាបបានឡើយពីព្រោះពួកគេមិនដឹងអំពីសុបិននិមិត្តនឹងហើយស្ដេចមានបន្ទូលថាបើសិនជាពួកអ្នកទាំងអស់គ្នាមិនអាចកាត់ស្រាយនៃថ្វាយខ្ញុំទេនោះអ្នកទាំងអស់គ្នានឹងត្រូវសម្លាប់ចោលហើយផ្ទះរបស់អ្នកទាំងអស់គ្នានឹងត្រូវក្លាយជាកន្លែងម៉ូតូបងលិមួកពួកខាល់ដេបានឆ្លើយទៅកាន់ស្ដេចថាព្រះអង្គម្ចាស់អើយការនេះកម្រណាស់ហើយមានតែពពួកព្រះដែលនៅឋានសួគ៌ទេដែលអាចយល់ពីការអត់កំបាំងទាំងអស់នេះស្ដេចទ្រង់ខ្ញាល់ជាខ្លាំងហើយបញ្ជាសេនារបស់ព្រះអង្គឲ្យចាប់ពួកគ្រូមន្តអាគមពួកអ្នកប្រាជ្ញទាំងអស់នៅបាប៊ីឡូនទៅសម្លាប់ចោលនៅពេលដែលស្ដេចបញ្ជាឲ្យគេយកពួកហោរាពួកអ្នកប្រាជ្ញទាំងអស់នោះទៅសម្លាប់ចោលនៅក្នុងចំណោមពួកអ្នកប្រាជ្ញពួកហោរាទាំងអស់នោះក៏មានពួកដាញ៉ាលដែលជាឆ្លើយមកពីអ៊ីស្រាអែលនៅពេលដែលគាត់បានដឹងរឿងទាំងអស់នោះទោះដែលត្រូវស្លាប់គាត់បានប្រាប់ទៅលោកអើយុគដែលទទួលបញ្ជាពីស្ដេចយកពួកហោរាទាំងអស់នោះទៅសម្លាប់ចោលនឹងថាលោកអាចកាត់ស្រាយនៃថ្វាយស្ដេចជ្រាបបាននៅពេលនោះដានីយ៉ែលបានចូលទៅជួបស្ដេចសុំពេលវេលាដើម្បីកាត់ស្រាយនៃថ្វាយទ្រង់ជ្រាបហើយរឿងបន្តបន្ទាប់នឹងមាននៅក្នុងសំណួរចម្លើយរបស់យើងដូច្នេះចូលទៅក្នុងសំណួររបស់យើងហេតុអ្វីបានជាព្រះអម្ចាស់ទ្រង់ប្រទានឲ្យស្ដេចនេបូខេនេសាយល់សុបិននោះបងប្អូនមើលជាមួយគ្នាចម្លើយនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ខ28បានចែងថាតែមានមួយអង្គដែលគង់នៅឋានសួគ៌ទ្រង់សម្ដែងឲ្យយល់សេចក្តីអត់កំបាំងហើយទ្រង់បានសម្ដែងឲ្យព្រះករុណានៃបូកនេសាជ្រាបពីការដែលត្រូវកាត់មកនៅថ្ងៃខាងក្រោយហេតុអ្វីបានជាព្រះឲ្យស្ដេចនៃបូកនេសាសុបិនអំពីសុបិននោះគឺដោយសារតែព្រះទ្រង់ចង់ឲ្យយើងរាល់គ្នាឃើញការដែលត្រូវកាត់ឡើងនៅថ្ងៃខាងមុខនៅថ្ងៃខាងក្រោយនៅអនាគតនៃពិភពលោកដែលយើងកំពុងតែរស់នៅនឹងសំណួរទី2របស់យើងនៅពេលដែលក្រុមពួកហោរារបស់ស្ដេចមិនអាចប្រែនៃរបស់សពនោះបានតើស្ដេចបញ្ជាឲ្យគេធ្វើអ្វីចំពោះពួកហោរាទាំងអស់នោះចាំបានរឿងខាងលើអំបញ្ញមិញពួកហោរាទាំងអស់នោះមិនអាចកាត់ស្រាយនៃថ្វាយស្ដេចជ្រាបឡើយហើយសំណួរសួរថាតើស្ដេចនឹងធ្វើអ្វីដល់ពួកហោរាទាំងអស់នោះព្រះគម្ពីរដានីយ៉ែលជំពូក2ខ12បានចែងថាហេតុដូច្នោះទ្រង់ក៏ខ្ញាល់ហើយមានសេចក្តីក្រេវក្រោធយ៉ាងក្រៃលែងក៏បង្គប់ឲ្យគេបំផ្លាញពួកអ្នកប្រាជ្ញនៅបាប៊ីឡូនទាំងអស់នៅពេលដែលស្ដេចដឹងថាពួកហោរាទាំងអស់នោះមិនអាចកាត់ស្រាយនៃថ្វាយទ្រង់ជ្រាបបានស្ដេចទ្រង់បានបង្គប់បញ្ជាឲ្យគេយកពួកហោរាទាំងអស់នោះដែលតាំងខ្លួនជាអ្នកចេះដឹងនឹងយកទៅសម្លាប់ចោលនៅទីនេះព្រះគម្ពីរចង់បង្រៀនប្រាប់យើងរាល់គ្នាថាគ្មាននរណាម្នាក់អាចដឹងអំពីពេលវេលាបានឡើយបងប្អូនទាំងអស់គ្នាអ្នកដែលដឹងអំពីអនាគតកាលបច្ចុប្បន្នកាលហើយនឹងអតីតកាលមានតែព្រះមួយប៉ុណ្ណោះព្រះទ្រង់អាចជ្រាបគ្រប់រឿងទាំងអស់ទ្រង់ជ្រាបថាថ្ងៃមុខនឹងមានអ្វីកើតឡើងពួកហោរានៅបាប៊ីឡូនមិនអាចកាត់ស្រាយនៃទាំងអស់នឹងថ្វាយបានទេមានតែព្រះនៅឋានសួគ៌ប៉ុណ្ណោះដែលទ្រង់អាចដឹងអំពីអ្វីដែលនឹងកើតឡើងពីព្រោះទ្រង់ជាអ្នកប្រទានសុបិននិមិត្តនោះដល់ស្ដេចនៃបូកនេសាសំណួរទី3របស់យើងនៅពេលដែលដានីយ៉ែលបានដឹងអំពីទោសរបស់ពួកគេត្រូវស្លាប់តើគាត់សូមអ្វីដល់ស្ដេចហើយតើគាត់បានប្រាប់អ្វីដល់មិត្តភ័ក្តិរបស់គាត់ចំណុចសំខាន់នៅទីនេះដែលខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាអំពីអត្តចរិតរបស់លោកដានីយ៉ែលនោះគឺចម្លើយនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ខ16បានចែងថារួចដានីយ៉ែលចូលទៅគាល់ស្ដេចទូលសូមឲ្យបានឱកាសបន្តិចនោះនឹងកាត់ស្រាយថ្វាយទ្រង់ជ្រាបនៅពេលដែលដានីយ៉ែលបានដឹងថាពួកអ្នកប្រាជ្ញទាំងអស់នៅបាប៊ីឡូននឹងត្រូវគេយកទៅសម្លាប់រួមទាំងដានីយ៉ែលដែរដានីយ៉ែលបានទូលសូមដល់ស្ដេចចូលទៅកាន់ស្ដេចនៃបូកនេសាប្រាប់ថាលោកអាចកាត់ស្រាយនៃថ្វាយទ្រង់ជ្រាបបានក៏ប៉ុន្តែលោកសូមឱកាសបន្តិច
នៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ខ17ដល់ខ18បានចែងថានោះដានីយ៉ែលក៏វិលទៅឯផ្ទះប្រាប់រឿងនោះដល់ហានានីមីសាអែលនិងអសារ៉ាជាគូគាន់របស់លោកដើម្បីឲ្យគេបានទូលសូមដល់ព្រះនៃឋានសួគ៌ឲ្យទ្រង់បានប្រោះមេត្តាដល់គេពីដំណើរសេចក្តីអត់កំបាំងនោះប្រយោជន៍ឲ្យដានីយ៉ែលនិងគូគាន់មិនត្រូវវិនាសជាមួយនឹងពួកអ្នកប្រាជ្ញឯទៀតដែលនៅទីក្រុងបាប៊ីឡូនឡើយនៅពេលដានីយ៉ែលបានទូលសូមទៅដល់ស្ដេចសូមពេលវេលាគាត់បានត្រឡប់មកវិញបានប្រាប់រឿងទាំងអស់នោះទៅកាន់មិត្តសម្លាញ់របស់គាត់បងប្អូនអ្នកគ្នាតើបងប្អូនមានមិត្តសម្លាញ់ដែលចាំជួយដែលចាំពិភាក្សាដែលចាំគ្រប់គ្រងគ្នាដែរឬទេដានីយ៉ែលមានមិត្តសម្លាញ់3នាក់ដែលចាំជួយគាត់ហើយពួកគេទាំង3នាក់ជាអ្នកដែលស្មោះត្រង់ជាមួយនឹងព្រះដានីយ៉ែលបានទូលសូមពេលវេលាដល់ស្ដេចពេលវេលាគឺជារឿងសំខាន់ដានីយ៉ែលចង់បានពេលវេលាដើម្បីដកឃ្លាយកពេលវេលានោះមកទូលសូមដល់ព្រះថាតើសុបិននិមិត្តនោះគឺជាអ្វីសំណួរទី4នៅពេលដែលព្រះទ្រង់បានបើកបង្ហាញសពនោះដល់ដានីយ៉ែលតើគាត់សរសើរដំកើងដល់អ្នកណាបងប្អូនសូមកលើកមើលអំពីអត្តចរិតអ្នកដែលជឿព្រះពិតប្រាកដចំឡែងនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ខ23អោព្រះនៃពួកឯកោទូបង្គំអើយទូបង្គំអោព្រះគុណហើយក៏សរសើរដំកើងដល់ទ្រង់ពីព្រោះទ្រង់បានប្រោះឲ្យទូបង្គំមានប្រាជ្ញានិងអំណាចតែមានមួយអង្គដែលគង់នៅឋានសួគ៌ទ្រង់សម្ដែងឲ្យយល់សេចក្តីអាថ៌កំបាំងបាននៅពេលដានីយ៉ែលទទួលបានចម្លើយពីព្រះលោកដានីយ៉ែលបានសរសើរដំកើងដល់ព្រះដែលផ្ដល់ចម្លើយដល់គាត់គ្រីស្ទានបច្ចុប្បន្នជាច្រើនចង់ឲ្យគេសរសើរដំកើងខ្លួនជាងសរសើរដំកើងដល់ព្រះនេះគឺជាសេចក្តីលម្អងដ៏ធំដែលកើតឡើងក្នុងចំណោមពួកអ្នកដឹកនាំសាសនាសំណួរទី5តើរឿងសំខាន់ពីអ្វីដែលដានីយ៉ែលប្រាប់ថាស្ដេចបានសុបិនឃើញចម្លើយនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ខ31បើពិតព្រះករុណាទ្រង់បានទតឃើញរោគមួយយ៉ាងធំរោគនោះដែលធំសម្បើមហើយក៏ភ្លឺយ៉ាងអស្ចារ្យក៏ឈោនៅចំពោះទ្រង់មានភាពគួរស្ញែងខ្លាចរឿងទី1ដែលស្ដេចនេបូគ្នេសាបានសុបិននិមិត្តឃើញនោះគឺរោគមួយយ៉ាងធំឯរឿងទី2នោះគឺជាដុំថ្មដែលដាប់ផ្ដាច់ចេញឥតដៃអ្នកណាធ្វើរូបភាពទី1គឺជារោគដ៏ធំរោគទី2គឺជាដុំថ្មដែលដាប់ផ្ដាច់ចេញឥតដៃមនុស្សធ្វើបងប្អូនអាចសម័យសម័យនៅរូបភាពទាំងអស់នេះនេបូគ្នេសាគណៈពេលនេះនេបូគ្នេសាកំពុងតែស្ដាប់យ៉ាងជក់ចិត្តពីព្រោះវិញ្ញាណវឹងសុងដែលគាត់ឃើញនោះគឺដូចគ្នាទៅនឹងអ្វីដែលដានីយ៉ែលកំពុងតែជម្រាបគាត់ក៏ប៉ុន្តែនៅពេលនេះនេបូគ្នេសាទ្រង់ពិតជាអន្ទះសាចង់ដឹងអំពីអត្តន័យនៅក្នុងសុបិននៃមនុស្សតទៀតនៅក្នុងសំណួរទី6របស់យើងតើក្បាលមាសតំណាងឲ្យអ្វីស្ដេចនេបូគ្នេសាបានសុបិនឃើញរូបមួយយ៉ាងធំហើយរូបនោះប្រៀបដូចជារូបមនុស្សម្នាក់មានក្បាលមានស្មាមានដៃមានពោះមានទ្រូងមានជើងហើយនៅក្នុងសុបិននិមិត្តនោះព្រះទ្រង់ចង់ប្រាប់អំពីរឿងដែលកើតឡើងតាមរយៈរូបភាពដ៏ធំដែលនេបូគ្នេសាបានឃើញសំណួររបស់យើងតើក្បាលមាសតំណាងឲ្យអ្វីតើក្បាលនៃរូបនោះដែលស្ដេចនេបូគ្នេសាបានឃើញតំណាងឲ្យអ្វីចម្លើយនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ខ38បានសរសេរថាគឺទ្រង់ដែលជាក្បាលមាសនោះក្បាលមាសដែលស្ដេចនេបូគ្នេសាបានឃើញក្នុងរូបចម្លាក់នោះគឺតំណាងឲ្យនេបូគ្នេសាឬក៏បាប៊ីឡូនដែលគ្រប់គ្រងដោយនេបូគ្នេសាស្ដេចនេបូគ្នេសាត្រូវបានគេចាត់ទុកថាជាប្រមុខរដ្ឋរបស់បាប៊ីឡូននេះហើយគឺជាមូលហេតុដែលស្ដេចនេបូគ្នេសាតំណាងឲ្យទីក្រុងបាប៊ីឡូននៅពេលដែលយើងនិយាយអំពីបាប៊ីឡូនគេគិតដល់នេបូគ្នេសាគឺជាអាណាចក្រដែលចាប់ផ្ដើមនៅក្នុងបទទំនាយនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2បាប៊ីឡូនបានគ្រប់គ្រងអាណាចក្រនេះនៅឆ្នាំ612ដល់ឆ្នាំ539មុនគ្រិស្តសករាជគឺជាអាណាចក្រតែមួយគត់ដែលធំសម្បើមនៅសម័យនោះហើយត្រូវបានគេពិពណ៌នាថាគឺជាក្បាលនៃរូបចម្លាក់ដែលស្ដេចនេបូគ្នេសាទ្រង់បានសុបិននិមិត្តឃើញឥឡូវនេះយើងចូលដល់សំណួរបន្ទាប់របស់យើងតើអាណាចក្របាប៊ីឡូននឹងឋិតថេរជារៀងរហូតដែរឬទេនេះគឺជាសំណួរដែលស្ដេចនេបូគ្នេសាទ្រង់ឆ្ងល់អំពីតើអាណាចក្ររបស់ទ្រង់នឹងឋិតថេរជារៀងរហូតដែរឬទេពីព្រោះអាណាចក្រនោះធំល្វឹងល្វើយហើយស្រស់ស្អាតមានភាពស៊ីវិល័យនៅទីនោះទ្រង់បានឆ្ងល់តើអាណាចក្ររបស់ទ្រង់ឋិតថេរជារៀងរហូតដែរឬទេចម្លើយនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ខ39តពីទ្រង់ទៅនោះនឹងមាននគរមួយទៀតកើតឡើងដែលថោកជាងទ្រង់នេបូគ្នេសាមិនបានឋិតថេរជារៀងរហូតនោះទេបាប៊ីឡូនមិនបានឋិតថេររហូតនោះទេតពីបាប៊ីឡូននឹងមាននគរមួយដែលថោកជាងបាប៊ីឡូនដែលទាបជាងបាប៊ីឡូនហើយមូលហេតុដែលបាប៊ីឡូនបានធ្លាក់ចុះក៏ដោយសារតែការមិនស្ដាប់បង្គាប់ព្រះបងប្អូនអាននៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក5យើងឃើញអំពីការធ្លាក់ចុះរបស់បាប៊ីឡូនដែលជាការប្រមាថដល់ព្រះនៅពេលនោះបាប៊ីឡូនមានពិធីជប់លៀងដ៏ធំចៅប្រុសរបស់នេបូគ្នេសាបានធ្វើការប្រមាថដល់ព្រះ
លោកបានយកពេងដែលយកចេញពីព្រះវិហារយេរូសាឡិមមកដាក់ស្រាននៅក្នុងពិធីជប់លៀងនៅទីក្រុងបាប៊ីឡូនគឺជាពិធីជប់លៀងដ៏ធំនៅបាប៊ីឡូនលោកបានប្រមាថដល់ព្រះដោយយកពេងចេញពីព្រះវិហារបរិសុទ្ធរបស់ព្រះព្រះវិហារយេរូសាឡិមគឺជាព្រះវិហារដែលបរិសុទ្ធហើយរបស់នៅក្នុងយេរូសាឡិមសុទ្ធតែបរិសុទ្ធទាំងអស់លោកបានយកពេងដែលជាពេងដែលនាំយកពីព្រះវិហារយេរូសាឡិមមកដាក់ចាក់ស្រាផឹកនៅក្នុងពិធីជប់លៀងនោះគណៈពេលនោះព្រះទ្រង់បានខ្ញាល់ជាខ្លាំងហើយការធ្លាក់ចុះរបស់បាប៊ីឡូនបានកើតឡើងនៅរាត្រីនោះដោយទ្រង់បានឲ្យពួកអ្នកប្រមាថដល់ទ្រង់ទាំងអស់នោះបានឃើញនៅអ្វីដែលទ្រង់ចង់មានព្រះបន្ទូលគឺសរសេរនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក5ខ25មេនេមេនេធីគលអូផាស៊ីនដានីយ៉ែលជំពូក5ខ25បានចែងថាឯពាក្យដែលបានសរសេរនោះគឺថាមេនេមេនេធីគលអូផាស៊ីនហើយនេះជាសេចក្តីដែលប្រែនៃពាក្យទាំងនោះមេនេប្រែថាព្រះទ្រង់បានរាប់ថ្ងៃនៃរាជទ្រង់ហើយបានធ្វើឲ្យផុតទៅទីកិលប្រែថាទ្រង់បានត្រូវថ្លឹងនៅជញ្ជីងឃើញថាខ្វះអេពេរេសប្រែថានគររបស់ទ្រង់ត្រូវបែងចែកឲ្យទៅដល់សាសមេឌីហើយនិងសាសពើស៊ីនៅរាត្រីនោះបាប៊ីឡូនត្រូវបានដួលរលំមួយប្រព្រឹកភ្នែកតែប៉ុណ្ណោះហើយអាណាចក្រដែលបន្ទាប់ពីអាណាចក្របាប៊ីឡូននោះគឺអាណាចក្រមេដូហើយនិងពើស៊ីបងប្អូនទាំងទេនៅក្នុងព្រះគម្ពីរអេសាយជំពូក13ខ19ដល់21បានសរសេរអំពីការធ្លាក់ចុះការដួលរលំនៃទីក្រុងបាប៊ីឡូនព្រះគម្ពីរបានចែងថានោះក្រុងបាប៊ីឡូនដែលជាសេរីល្អនៃអស់ទាំងនគរហើយជាទីលំអនៃសេចក្តីអំណួតរបស់សាសកាដេនឹងត្រូវដូចជាកាលព្រះបានរំលំក្រុងសូដុមហើយនិងក្រុងកុមារបងព្រះគម្ពីរបានចែងទុកអំពីការដួលរលំរបស់ទីក្រុងបាប៊ីឡូន150ឆ្នាំមុនកំណើតស្ដេចសេរុះបទំនាយអំពីស្ដេចសេរុះបានទីនៅក្នុងព្រះគម្ពីរអេសាយជំពូក45អំពីការដួលរលំនេះគឺជាការដួលរលំនៃអាណាចក្របាប៊ីឡូនបាប៊ីឡូនត្រូវបានដួលរលំហើយត្រូវបានគ្រប់គ្រងដោយអាណាចក្រមេដូហើយនិងពើស៊ីចក្រភពបន្ទាប់គឺជាចក្រភពទី2នៅក្នុងសុបិននិមិត្តរបស់ស្ដេចនីបូគនេសាមេដូពើស៊ីគឺជានគរមួយដែលខ្លាំងក្លាក៏ប៉ុន្តែមិនឋិតថេរជារៀងរហូតនោះទេឥឡូវនេះយើងចូលដល់សំណួរបន្ទាប់ទៀតរបស់យើងតើលោហៈធាតុអ្វីដែលតំណាងឲ្យអាណាចក្របន្ទាប់ពីមេដូហើយនិងពើស៊ីព្រះគម្ពីរដានីយ៉ែលជំពូក2ខ39រួចនឹងមាននគរមួយទៀតដែលជានគរទី3ដែលជាលង្ហិននគរនោះនឹងមានអំណាចគ្រប់គ្រងលើផែនដីទាំងមូលបន្ទាប់ពីអាណាចក្រមេដូហើយនិងពើស៊ីអាណាចក្របន្ទាប់នោះគឺជាអាណាចក្រក្រិកអាណាចក្រលង្ហិនក្រិកមានអំណាចនៅពេលដែលលោកអេឡិចសាន់ដឺ the Great បានឈ្នះមេដូពើស៊ីនៅក្នុងសង្គ្រាមអាបេឡានៅក្នុងឆ្នាំ331មុនគ្រិស្តសករាជហើយអាណាចក្រក្រិកមានអំណាចរហូតដល់ទៅឆ្នាំ168មុនគ្រិស្តសករាជបងប្អូននឹងទេទាហានរបស់អាណាចក្រក្រិកត្រូវបានគេសន្តានាមឲ្យឈ្មោះថា Brazen Coated ពីព្រោះគ្រឿងសឹករបស់ទាហានទាំងអស់នោះត្រូវបានធ្វើពីលង្ហិនទាំងអស់អស់ចាមែនទេអ្វីដែលព្រះគម្ពីរបានទីសតេកាឡាងជាស្ដែងអ្នកដែលគ្រប់គ្រងបន្ទាប់ពីមេដូពើស៊ីគឺជាអាណាចក្រក្រិកដែលដាក់នាំដោយ Alexander the Great Alexander the Great គឺជាកូនអ្នកចម្បាំងពូជអ្នកចម្បាំងឪពុករបស់លោកឈ្មោះថា Philip កើតនៅខែកក្កដាឆ្នាំ356មុនគ្រិស្តសករាជហើយលោកបានស្លាប់នៅឆ្នាំ323មុនគ្រិស្តសករាជនៅបាប៊ីឡូនឈ្មោះរបស់គាត់ពេញនោះគឺ Alexander ទី3 Macedon ដែលបានគ្រងរាជនៅអាណាចក្រក្រិកក្នុងឆ្នាំ331ដល់ឆ្នាំ168មុនគ្រិស្តសករាជសំណួរបន្ទាប់របស់យើងតើលោហៈធាតុអ្វីដែលតំណាងឲ្យអាណាចក្រទី4បន្ទាប់ពីនគរក្រិកនិងមាននគរមួយទៀតដែលនឹងមកដល់គឺជាអាណាចក្រទី4នេះឯងចម្លើយនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ខ40ឯនគរទី4នឹងមានកម្លាំងដូចជាដែកអាណាចក្រទី4នោះគឺជាអាណាចក្រដែកព្រះគម្ពីរបានចែងថាត្បិតដែលដែកបំបែកបំបាក់ឲ្យខ្ទេចខ្ទីហើយក៏គម្រាបទាំងអស់ជាយ៉ាងណានគរនោះក៏នឹងបំបែកបំបាក់ឲ្យខ្ទេចខ្ទីហើយកិនល្អិតយ៉ាងនោះដែរក៏ដូចជាដែកដែលបំបែកបំបាក់របស់ទាំងនោះឯងអាណាចក្រដែករ៉ូម៉ាំងបានឈ្នះអាណាចក្រក្រិកនៅឆ្នាំ168មុនគ្រិស្តសករាជហើយបានគ្រប់គ្រងពិភពលោករហូតដល់ឆ្នាំ446ក្រោយគ្រិស្តសករាជអាណាចក្រក្រិកមិនឋិតថេរជារៀងរហូតនោះទេហើយបន្តពីអាណាចក្រក្រិកគឺជាអាណាចក្ររ៉ូម៉ាំងដែលជាសម័យកាលដែលព្រះយេស៊ូវទ្រង់ប្រសូតចំសម័យកាលរបស់រ៉ូម៉ាំងហើយរឿងដែលអស្ចារ្យនោះគឺបងប្អូនទាំងអស់គ្នាពួកទាហានរ៉ូម៉ាំងបានប្រើប្រាស់ដាវដែលផលិតពីដែកដើម្បីសម្លាប់ព្រះយេស៊ូវអាណាចក្រដែករបស់រ៉ូម៉ាំងបានគ្រប់គ្រងពិភពលោកនេះទាំងមូលបន្ទាប់ពីអាណាចក្រក្រិកគឺចំសម័យកាលដែលព្រះយេស៊ូវទ្រង់ប្រសូតសំណួរបន្ទាប់របស់យើងតើនឹងមានអ្វីកើតឡើងបន្ទាប់ពីការធ្លាក់ចុះនៃអាណាចក្ររ៉ូម៉ាំង
ព្រះគម្ពីរដានីយ៉ែលជំពូក2ខ41 42ហើយដែលទ្រង់បានទតឃើញប្រអប់ជើងនិងម្រាមជើងនោះមានមួយចំណែកជាដីហើយមួយចំណែកជាដែកវិញនោះគឺថានគរនោះនឹងញែកបែកគ្នាតែនៅក្នុងនគរនោះនឹងមានកម្លាំងដូចជាដែកត្បិតទ្រង់បានទតឃើញដែកលាននឹងដីស្អិតនោះហើយដែលម្រាមជើងជាដែកនិងជាដីឥតលាយគ្នាជាយ៉ាងណានគរនោះនឹងមានកម្លាំងមួយចំណែកហើយស្រួយមួយចំណែកយ៉ាងនោះដែរនៅពេលដែលអាណាចក្ររ៉ូមបានបែកបាក់នៅឆ្នាំ476ក្រោយគ.ស.គឺវាមិនត្រូវបានគ្រប់គ្រងដោយអាណាចក្រណាមួយផ្សេងនោះទេតែផ្ទុយទៅវិញអាណាចក្ររ៉ូមបានចាញ់កុលសម្ព័ន្ធបាប៊ីរៀនទាំង10ហើយក៏បែងចែកដូចជាអ្វីដែលលោកដានីយ៉ែលបានទីទុកហើយកុលសម្ព័ន្ធទាំង10នោះបានក្លាយជាអឺរ៉ុបទាំង10បច្ចុប្បន្ននេះប៉ុន្តែមាន3បានបាត់ពីឈ្មោះផែនទីពិភពលោកបាត់ទៅហើយមានដូចជាអាឡាម៉ានីគឺប្រទេសអាល្លឺម៉ង់ហ្វ្រាំងប្រទេសបារាំង French ហើយប៊ឺកានឌៀនប្រទេសស្វីសឡង់ស៊ូវីប៉ូទូកាល់ឡាំបតអ៊ីតាលីវីសាហ្គូតប្រទេសអេស្ប៉ាញហើយអង់គ្លូសាក់សិនប្រទេសអង់គ្លេសហើយប្រទេស3បានបាត់ពីផែនទីពិភពលោកបាត់ទៅហើយគឺមានប្រទេសវ៉ាន់ដុលគឺមានហូលីមានអូស្ត្រូកូតទាំង3នេះបានបាត់ពីផែនទីពិភពលោកបាត់ទៅហើយនេះគឺជាអ្វីដែលព្រះគម្ពីរបានទីទុកសំណួរទី11របស់យើងតើអាណាចក្រទាំង10នេះធ្លាប់ជោគជ័យទេក្នុងការរួបរមគ្នាវិញចម្លើយគឺអត់ទេនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ខ43បានចែងនោះគេនឹងលាខ្លួននឹងអស់ទាំងពួកមនុស្សផងយ៉ាងនោះដែរតែគេនឹងមិននៅជាប់គ្នានឹងគ្នាទេដូចជាដែកដែលមិនលីជាប់នឹងដីដែរតាមរយៈប្រវត្តិសាស្ត្រមានបុគ្គលល្បីៗជាច្រើនដែលគាត់ព្យាយាមបង្រួមអឺរ៉ុបមកវិញក៏ប៉ុន្តែมันអាចធ្វើបាននៅឡើយពីព្រោះបទទំនីនៅក្នុងព្រះគម្ពីរបានចែងទុកអំពីការបែកបាក់អំពីដែកលីនឹងដីឥដ្ឋมันអាចនៅជាប់ជាមួយគ្នាបានឡើយមានដូចជាលោកឆាឡូមេជលោកណាប៉ូឡេអុងលោកមូសូលីនីលោកហ៊ីតលែពួកគាត់ទាំងអស់គ្នាព្យាយាមស្វែងរកដំណោះស្រាយដើម្បីរួបរមអឺរ៉ុបមកវិញក៏ប៉ុន្តែព្រះគម្ពីរបានចែងថាគេមិនអាចរួបរមគ្នាបាននោះទេពីព្រោះមួយជាដីឥដ្ឋមួយជាដែកទាំងអស់នឹងត្រូវរលាយទៅសំណួរទី12តើអ្នកណាដែលនឹងបង្កើតឲ្យមានអាណាចក្រចុងក្រោយព្រះគម្ពីរដានីយ៉ែលជំពូក2ខ44ឬឯនៅគ្រានៃស្ដេចទាំងនោះព្រះនៃនគរឋានសួគ៌ទ្រង់នឹងតាំងនគរមួយឡើងដែលមិនត្រូវបំផ្លាញឡើយអាណាចក្របន្ទាប់គឺជាអាណាចក្ររបស់ព្រះគឺជាអាណាចក្រមួយដែលស្ដេចនេបូខាដនេសាទ្រង់បានសុបិននិមិត្តឃើញគឺជាដុំថ្មដែលនឹងមកបកចំប្រអប់ជើងចំរោគចម្លាក់នោះនៅក្នុងព្រះគម្ពីរដានីយ៉ែលជំពូក2ខ44រីឯនៅគ្រានៃស្ដេចទាំងនោះព្រះនៃឋានសួគ៌ទ្រង់នឹងតាំងនគរមួយឡើងដែលមិនត្រូវបំផ្លាញឡើយអាណាចក្រដ៏ធំអស្ចារ្យចុងក្រោយគឺជាអាណាចក្រនៃឋានសួគ៌ដែលត្រូវបានពិពណ៌នានៅក្នុងព្រះគម្ពីរម៉ាថាយជំពូក25យើងអានពីខ31ដល់ខ34សំណួរបន្ទាប់របស់យើងតើថ្មដែលនៅមកនោះនឹងធ្វើអ្វីដល់អាណាចក្រផ្សេងៗក្នុងសកលលោកនេះព្រះគម្ពីរដានីយ៉ែលជំពូក2ខ34ដល់ខ35បានចែងថាទ្រង់បានទតឃើញដល់រាប់មានថ្មមួយដាប់ផ្ដាច់ចេញឥតដៃមនុស្សធ្វើមកប៉ះទង្គិចរូបនោះត្រង់ប្រអប់ជើងដែលធ្វើពីដែកនិងដីឥដ្ឋក៏បំបាក់បំបែកខ្ទេចខ្ទីទៅឯថ្មដែលទង្គិចនឹងរូបនោះត្រឡប់ទៅជាភ្នំយ៉ាងធំពេញលើផែនដីទាំងមូលថ្មដែលដាប់ផ្ដាច់ចេញឥតដៃមនុស្សធ្វើគឺតំណាងឲ្យអាណាចក្ររបស់ព្រះដោយដែលបានពិពណ៌នានៅក្នុងព្រះគម្ពីរវិបុរណៈជំពូក21ខ1ព្រះគម្ពីរបានចែងយ៉ាងច្បាស់នៅពេលដែលព្រះយេស៊ូវទ្រង់យាងត្រឡប់មកវិញទ្រង់នឹងបំផ្លាញរាល់អាណាចក្រទាំងអស់របស់លោកីនេះចោលហើយទ្រង់នឹងស្ដារនគររបស់ទ្រង់ឡើងវិញព្រះគម្ពីរវិវរណៈជំពូក21យើងឃើញអំពីទីមេឃថ្មីផែនដីថ្មីដែលព្រះបានបង្កើតសម្រាប់យើងរាល់គ្នានេះគឺជារឿងដ៏អស្ចារ្យដែលស្ដេចនេបូខាដនេសាទ្រង់បានសុបិននិមិត្តឃើញហើយនៅពេលដានីយ៉ែលគាត់បានបកស្រាយសុបិនទាំងអស់នោះឲ្យស្ដេចនេបូខាដនេសាបានស្ដាប់នេបូខាដនេសាបានស្ដាប់ដោយជក់ចិត្តហើយគាត់បានជឿចំពោះអ្វីដែលគាត់បានឃើញសំណួរទី14របស់យើងបន្ទាប់ពីស្ដេចបានឮដានីយ៉ែលបកស្រាយសពនោះយ៉ាងច្បាស់ហើយតើស្ដេចនេបូខាដនេសាបាននិយាយអ្វីដល់ព្រះព្រះគម្ពីរដានីយ៉ែលជំពូក2ខ47ស្ដេចទ្រង់មានបន្ទូលនឹងដានីយ៉ែលថាពិតប្រាកដជាព្រះនៃអ្នកជាព្រះអស់ទាំងព្រះហើយទ្រង់ជាព្រះអម្ចាស់លើអស់ទាំងស្ដេចគឺជាព្រះដែលសម្ដែងឲ្យយល់សេចក្ដីអាថ៌កំបាំងពីព្រោះឃើញថាអ្នកអាចសម្ដែងឲ្យយល់សេចក្ដីអាថ៌កំបាំងនេះបាននៅពេលនេះយើងបានឃើញថាព្រះអម្ចាស់ទ្រង់ជាអ្នកគ្រប់គ្រងលើព្រឹត្តិការណ៍ទាំងអស់តាំងពីសម័យបាប៊ីឡូនតាំងពីមុនកំណើតផែនដីរហូតដល់បច្ចុប្បន្ននេះហើយនឹងរហូតដល់អនាគតដែលនឹងកើតឡើងមកនេះធ្វើយើងដឹងថាព្រះទ្រង់ជាព្រះដែលបង្កើតអ្វីគ្រប់យ៉ាងហើយទ្រង់បានដឹងអំពីអ្វីដែលបានកើតឡើងលើព្រឹត្តិការណ៍នេះហើយទ្រង់ចង់ឲ្យយើងរាល់គ្នាបានត្រៀមខ្លួនជាស្រេចដើម្បីទទួលយកការត្រឡប់មកវិញរបស់ព្រះអម្ចាស់ព្រះយេស៊ូវ
ដែលតំណាងឲ្យដុំថ្មដែលនឹងមកបុកកំទេចចំរូបនោះហើយធ្វើឲ្យវិនាសទាំងអស់ទេហើយទ្រង់នឹងសាងសង់ភពផែនដីថ្មីសម្រាប់យើងរាល់គ្នាទ្រង់នឹងសម្អាតអំពើបាបរបស់មនុស្សចេញទ្រង់នឹងបំលែងភពផែនដីនេះឲ្យក្លាយទៅជាកន្លែងដែលស្រស់ស្អាតដូចជាសួនច្បារអេដែនដែលព្រះបានបង្កើតសម្រាប់អាដាមហើយនិងអេវ៉ាដូច្នេះតើបងប្អូនបានត្រៀមខ្លួនដើម្បីទទួលព្រះយើងមកវិញជាលើកទី2ហើយឬនៅបើសិនជាបងប្អូនបានប៉ះពាល់ចិត្តដោយព្រះវិញ្ញាណបរិសុទ្ធហើយចង់ស្វែងយល់បន្ថែមអំពីព្រះបងប្អូនអាចចូលនៅក្នុងក្រុម Telegram ដែលយើងដាក់នៅក្នុងdescription បងប្អូនអាចចូលនៅទីនោះយើងនឹងបង្រៀនបងប្អូនបន្ថែមអំពីព្រះសូមព្រះបានប្រទានពរដល់បងប្អូនទាំងអស់គ្នាហើយជួបគ្នាថ្ងៃស្អែកទៀត